ជំរុញទឹកចិត្តបងអ្នកប្រដាល់កម្ពុជាដែរសម្រាប់អ្នកដែលមានប្រពន្ធបាទតាគូសងសឹកទឹកមួយបង្គោលក្រហមប៉ោផលិតរបស់កម្ពុជាមកពីខាងកោះកុងហើយបង្គោលខៀវភិតសាយហ្វារបស់ថៃមកពីខាងមហាសារខាមប៉ាត់នេះល្អប៉ាត់នេះល្អមែនទែនអញ្ចឹងជួបគ្នាចុងក្រោយកាលពីខែ6ឆ្នាំមុនអញ្ចឹងបើគិតពីខានជួបគ្នានឹងគឺ8ខែហើយបាទ8 9ខែហើយគ្រាន់តែអ្នកទាំងពីរខានជួបគ្នាប៉ោផលិតជំនាញបាទកាលពីកឡងទៅពេញខ្លាំងមិនទាន់មានប្រពន្ធជំនាញលេងកាយខ្លីបាទជំនាញលេងកាយខ្លីក្រោយមកក៏បាត់មុខបរិយាត្រឡប់មកវិញយឺតតែខ្លាំងជាងមុនទៀតបាទក្រោយពេលដែលគាត់បានដេកលុយធំនៅ CPA ហើយគាត់ចូលទៅការប្រពន្ធបាទបានមកប្រពន្ធដូចចិត្តល្អល្អសុំទៅសៅម្ដងទៀតបាទចាក់ក្រោមពីប៉ោភិរិទ្ធជាកម្មវិធីអធិរាជកម្លាំងរ៉េតអានឬក៏យើងនិយាយសួរស្ដាប់តែមកសម្បោចក្រហមបាទពេលសច្ចៈបើកម្លាំងសម្បោចក្រហមអានឹងស្រួលនិយាយបែបភាសាខ្មែររ៉េតរ៉េតនឹងក្រហមអានអាននឹងសម្បោចសម្បោចក្រហមនៅកិត្តគូស្ទងច្រើនបន្តិចហើយព្រោះ7 8ខែដែលខានជួបគ្នាមិនដឹងថាវិជាគុណរីកចម្រើនដល់កម្រិតណាគាត់ស្ដាំចោលពីភិតសាយហ្វាជេនឌីណាក៏ឆាកផុតសូមបញ្ជាក់ជាថ្មីជួនកាលខ្ញុំនិយាយជេនឌីណាជួនកាលខ្ញុំនិយាយប៉ោភិរិទ្ធតែនេះឈ្មោះតែមួយទេឯជេនឌីណាអ្នកណាអ្នកដាក់ឲ្យគឺគាត់ធ្លាប់ប្រាប់បាទឈ្មោះគាត់មែនទេតែមិនប៉ោភិរិទ្ធឯងមកពីកោះកុងក៏ប៉ុន្តែសែនរ៉ាឌីជាអ្នកដាក់ឲ្យសែនរ៉ាឌីដាក់ទៅសម្លាញ់ឲ្យឯងណាឥឡូវឡើងមកវិញឯងអញ្ចឹងដាក់ឈ្មោះជេនឌីណាយើងក៏ជេនឌីណាជេនឌីណាមកជាប់រហូតមកបាទហើយពីតូចឡើយនោះគឺកីឡាករបាល់ទាត់ទេបាទដល់ពេលវិវត្តមកយើងធំតិចខ្លាចជាអ្នកបដាល់គឺជំនាញណាបោវិរិទ្ធនេះគឺជំនាញលេងបាល់បាទទាត់ឆ្វេងនេះបោះទៅបោះមកខ្ញុំបាទចិត្តតែនីតិពីនេះពីនោះតិចទួចទៅដោយសារតែអ្នកទាំងពីរគឺថាមើលទៅទឹកមួយគាត់មិនទាន់ចក្រុបសន្ធាប់គ្នាទេ50វិនាទីចុងក្រោយនៅក្នុងទឹកទី1ទាត់ជើងក្រោមពីពីតសាយហ្វាតែឆ្វេងទៅវិញអត់ច្លោលើទុតក្រោមពីភិតសៃហ្វាម្ដងទៀតបោវិរិទ្ធផ្ទះគុំដរិចដរិចធាក់ដរិចធាក់លើកជើងចោលមួយហើយក៏ធាក់ទៅជើងទី2យោចអភិតសៃហ្វាយោចតកងចាប់តែបោវិរិទ្ធចាប់កបួចបានមុនឥឡូវគេកបួចវិញកបួចទៅវិញទៅមកហើយកបួចទៅវិញមកកាត់ត្រេតខ្លួនកាច់ត្រេតខ្លួនធ្វើអីអត់កើតទេអញ្ញាកណ្ដាលបំបែកគឺលោកទេសរិន10វិនាទីចុងក្រោយនៅក្នុងទឹកទី1អលេះជើងឆ្វេងតែគេទាត់ឆ្វេងកាត់មកស្របគ្នាដែរមេស្របចាប់ការប្រកួតក្នុងទឹកទី1 ISO 9001:2015 និង ISO 22000:2005 បាទឥឡូវយើងមកមើលអ្នកខ្លាំងសម័យក្រហមគូនេះបានទៅលើអ្នកណាបាទប្រកួតក្រហមប៉ោវិរិទ្ធប្រកួតគឺភិតសាយហ្វាទឹកពីរនេះជឿនឹងជួខចោលជាងមុនបាទតែតែនិយាយថាអ្នកប៉ោវិរិទ្ធពីដើមឡើយខ្សែប្រយុទ្ធបាល់ទាត់ឥឡូវគាត់ទៅលេងបាល់ជាងមកក្រុមគាត់មានវ៉ាន់វឿនមានជេនទីណាហើយមានតាគីមទីម៉ានឹងគ្រប់សាកម្ដងទៅប៉ោវិរិទ្ធនេះសុទ្ធដូចទៀតតស្ដាំមកយើងបើកខាងលើទៅលើភិតសាយហ្វាអូភិតសាយហ្វាអូយអូយលូនទាត់ប្រសានេះទៀតពីប៉ោវិរិទ្ធបាទតែលូនអស់ជើងទៅជួយទៅស្ដាប់មកអូប៉ោវិរិទ្ធចាប់ជើងចឹងកន្លោះទៅវិញទប់ចំហបានទប់ចំហបានគាត់ស្ដាប់រសផ្លាប់ពីប៉ោវិរិទ្ធអត់ចាក់ឆ្វេងអត់ពិតខៃវ៉ាដេញតាមវិញដល់បណ្ដៃភឹកប៉ោវិរិទ្ធថយផុតលើកជើងប្រុងធាក់តែប៉ោវិរិទ្ធលើកជើងធាក់បណ្ដោយបាត់អត់មានប្រុងទេយកយកគាត់ស្ដាប់រោងជាប់បាត់ស្ដាប់មកវិញពីភិតខៃវ៉ាគាត់មកជើងទៀតបងសណាញ់ក៏ប៉ុន្តែប៉ោវិរិទ្ធទុកសងទៅវិញដែរដោដៃចាប់ហើយចាប់ហើយជាគួងរបស់ប៉ោវិរិទ្ធម៉ាំងមួយនេះចាត់ជាគួងឆ្វេងវិញពីសៃហ្វាចាត់វិញដែរផ្ទះម្ដងទៀតពីប៉ោវិរិទ្ធយ៉ាងខាងលើរង្គើខាងក្រោមមិនអត់ទេខាងក្រោមនឹងឆ្កឹងអញ្ចឹងមានតែញ៉ាកណ្ដាលបេះចាញ់ហើយបាទចិត្តពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី2ទឹកទី2រាក់ស្ដាំមួយជើងរបស់ប៉ោវិរិទ្ធអូសៃហ្វាសន្លឹកទុតស្ដាំមួយជើងវិញភឹកតែស្ដាំទៅវិញដែរពីប៉ោវិរិទ្ធណែលេងជើងល្អល្អចូលគៀកចាប់ញ៉ឹងបានហើយពីសៃវ៉ៃញ៉ឹងបានហើយញ៉ឹ
ឹងបានហើយតែកើតទេលុបចាក់ឈ្ងោកឆ្វេងតិចតិចអូយតែដៃនឹងទឹកមានកកបោះវារត់ជាប់តែម្ដងបន្តការប្រកួតក្រោយពេលអញ្ញាកណ្ដាលបំបែកចាក់ឆ្វេងប៉ើងពីសាយហ្វាទៅក្រោយអស់ពីជំហានមួយនាទីចុងក្រោយបោះវារត់ដល់ចូលដដែលពីសាយហ្វាពីរដៃបាត់កែងកាត់វិញពីបោះវារត់អាយអូយចូលចាក់ម្ដងទៀតអត់មានរញើទេតបងកកបានតបងបានចាក់ឆ្វេងផឹកពីពីសាយហ្វាតបងបន្តទៀតអលាក់បានទេអត់អលះបានទេបាទអលះបានទេតែយើងកាច់យើងកាច់តែម្ដងកម្លាំងគឺខ្លាំងដូចគ្នាបលោះហើយគឺពិបាកអលះយកកម្លាំងណាបាទបច្ឆោតជើងឆ្វេងទាស់ជើងស្ដាប់ទាស់ស្ដាប់មកវិញបើខុំពីបោព្រឹទ្ធចូលគៀប្រងវាយកែងតែទាស់ជើងវិញគេរកជាប់ហិតសាយវ៉ាថយថយតិចតិចដល់ឆ្វេងចោលចូលគៀធាក់ទប់ចេញវិញពីបោព្រឹទ្ធអោលើកជើងប្រងតែកែងខ្លីរបស់បោព្រឹទ្ធអាយ៉ោយអាយ៉ោយបាទកាច់លមូលដួលខ្លួនឯងតងប់ចង្កឹលចង្កឹបចង្កឹលលើមកម្ដងទៀតអត់បញ្ហាអត់បញ្ហាចិត្តធំដូចគ្នានៅតែដើរចូលទាត់ឆ្វេងពីប៉ោវិរិទ្ធចូលចាប់ពីពីសាយហ្វាចាប់បានហើយចាប់បានហើយធ្វើមិនចេះបាទសំខាន់គឺប៉ោវិរិទ្ធក៏ចេះជ្រែងគប់ជ្រែងជើងដើម្បីកុំឲ្យរលាស់ចង្គង់រួយលមមក៏ដល់ពេលបញ្ចប់ទឹកទី2ដែរកំប៉ុងទៅយើងតាជាក់តាជាក់មានកម្លាំងព្រឹសបើកបានរាប់រយគីឡូម៉ែត្របាទមានរង្វាន់គេបានពីសម័យខមទៅជិតជុំជម្រាបជូនពីរង្វាន់របស់សម័យខមរ៉េតអានឥឡូវយើងមើលទឹក3រវាងប៉ោវិរិទ្ធបង្គោលក្រហមនិងពេតសាយហ្វាបង្គោលខៀវរឹងរឹងដូចនេះពេតសាយហ្វានេះឲ្យពេតសាយជុនទត់ទៅទត់មកដូចប្រសាទៀតទឹក3ណាទាំងទឹក3ទេនៅមានរឿងល្អល្អច្រើនតែក៏ប្រហែលណាប្រយ័ត្នកាយខ្លីរបស់ប៉ោវិរិទ្ធភាកឆ្វេងបៃស្ដាប់ជង្គង់ស្ដាប់អូអូវេបបាចូលចាប់ចាក់ជង្គង់បានមួយពីពីសាយហ្វាវិញចាប់ជុំចាក់អាឆ្វេងបានមួយទៀតគេនេះណាក៏សុំបានតិចតិចទុលទុលទុលតែគេទុលដែរបាត់ត្រូវបាត់ប៉ោវិរិទ្ធគោះផ្លូវបានពីជង្គង់អង្រួនខំដើរចូលទុតឆ្វេងពីពីសាយហ្វាណែទេទុតស្ដាំទៅវិញបាំងជាប់ដូចគ្នាវាយដៃម្ដងឆ្វេងមួយបាំងបាញ់ទៅខ្ចាយពីប៉ោវិរិទ្ធហើយក៏ស្ទុះទៅចាប់ចាប់ហើយជង្គង់គេជង្គង់យើងវិញអត់ចង្គង់គេចង្គង់យើងវិញអម្ដងទៀតអត់ចង្គង់យើងថែមមួយទៀតមុនពេលដែលលោកទេសរិទ្ធបបាយម្ដងទៀតមួយនាទីកន្លងផុតទៅនៅក្នុងទឹក3បោវិរិទ្ធដើរចូលអង្រួនគប់ដើរចូលវិញម្ដងបាទយោជទុតឆ្វេងពីពីសាយបានចាប់ជើងបានអាលោះអង្គុំទឹះបាទលាលបានកន្លះម៉ែត្រដែរបាទការចាប់ជើងច្រានបាញ់មិនធាក់មកជើងស្ដាំពីបោវិរិទ្ធទៅលើពោះហេតសាយហ្វាទុតស្ដាំរោគជាប់ពីពីសាយហ្វាទុតម្ដងទៀតលើនេះគេផុតទុតមកជើងវិញរោមជាប់ដែរអូច្លោជួយវាយស្ដាំគេគេផុតអាលោះកែជួយបុកកែស្ដាំទៅវិញដូកែកែជួយមកប៉ោវិរិទ្ធចាស់ចាស់ចាប់ដើមលេងកាយហើយចាប់ដើមលេងកាយហើយបាត់អាក្នុងកំភ្លើងខ្លីនឹងឆ្កាច់អីអើយពីសាយហ្វាចូលមកកែនេះចង្ញាបុកកែស្ដាំមួយទៀតពីសាយហ្វាថយផុតអូយលេងកាយហ៎ទុតស្ដាំពីប៉ោវិរិទ្ធទុតស្ដាំទៅវិញពីពេតសាយហ្វាអូកែស្ដាប់របស់ប៉ោវិរិទ្ធតែពេតសាយហ្វាញឹមកកជាប់តែម្ដងមួយនាទីចុងក្រោយអេបូតកែងទៅវិញទៅមកបានម្នាក់ម្ដងពីរដងដែរតើនៅក្នុងតែទឹក3នេះឆ្វេងវាទៅក៏ឆ្វេងមកជើងមកវិញដែរស្រោមគ្នាប៉ោវិរិទ្ធតាំងគប់ដល់ចូលរៀងវត្តទាត់ទុតឆ្វេងអូពីរដៃរបស់ប៉ោវិរិទ្ធថែមមកជង្គង់ទៀតសងមកជង្គង់វិញទៅមកជង្គង់ទៀតសងមកជង្គង់វិញអូយល្អល្អល្អបាទលេងជង្គង់ទៅវិញទៅមកបានល្អណាស់ឆ្វេងស្ដាប់ថែមមកជើង3ស្នៀតរបស់ប៉ោវិរិទ្ធពីសាយហ្វាចូលទៅចូល2ស្នៀតទៀតរបស់ប៉ោវិរិទ្ធចូលមកស្នៀតពេញពេញរបស់ពីសាយហ្វារួចក៏កោចេញបោកកែឆ្វេងក៏កោរាប់ចូលមកខាងក្រោមចាក់មកជង្គង់ឆ្វេងរបស់ពីសាយហ្វាវិញអត្តាគ្នាគ្រាន់បើល្អណាស់បាទអត្តាគ្នាពីសាយហ្វាមិនយល់យើងនឹងអាវុធស្រួយស្រួយរបស់ប៉ោវិរិទ្ធនោះទេត្រឹកមតិទុតឆ្វេងចោលពីពីសាយហ្វាបាត់ស្ដាប់មួយទៀតក៏ទុតឆ្វេងកាត់មកត្រូវនឹងក្រោមគ្រាមតិដែរចប់ទឹកទី3ទេបាទគឺដាក់ក្បែរខ្លួនចុះគឺដឹងតែស្មាងបាទទឹកទី4រត់ផងតោះទឹកទី4ទឹកទី4បកគោលក្រហមបោពិរិទ្ធបកគោលគៀវពីសាយហ្វាអ្នក
កោះកុងប៉ះអ្នកមហាសារខាំចាប់ដើមដើមទឹកបន្ទាត់មកជើងភឹកសោះមកជើងមិញភឹកដែរប្រំទៅវាយគៀពីពីសៃវ៉ាតែត្រូវបោវិរិទ្ធទុកគាត់មកជើងម្ដងទៀតរោគជាប់ហើយតាច់តាច់ពីសៃវ៉ាទៅតែទុកឆ្វេងឆាកបន្តិចផុតអោយូយូទុកមួយជាក់មួយទុកកាត់ទៅវិញលោកណៃតែចាក់ចាញ់ពីបោវិរិទ្ធទូជើងតិចតែទូជើងតិចរកកន្លែងណានៅស្នុកឈោគាត់ឆ្វេងបាត់ត្រាំទៅត្រាំទៅវិញកាត់បានពីស្រៀតពីបោវិរិទ្ធលេបសាយវ៉ាទាត់ឆ្វេងរកជាប់ទាត់ស្ដាំទៅវិញរកជាប់ដូរណៃម្ដងប៉ាំងប៉ាំងរៀងខ្លួនទាត់ឆ្វេងអាយ៉ាទឹកនេះទឹកជើងចូលគៀកវាយដៃចាប់បានហើយចឹកគួបឆ្វេងរបស់ពីសាយវ៉ាចឹកគួបឆ្វេងលោកដល់លាក់មួយទៀតចាក់គួរស្ដាំលោតអាលាក់មួយទៀតអាយយណែនណែនណាណែនណែនបាទចាក់ចាក់ចឹងចាក់អស់ចោលបាត់ត្រៃពីជើងទៅស្ដាំមួយជើងចាប់ជើងបានវិញម្ដីហើយមិនចាក់គួងតែបៃក្រៅតែចេញក្រៅស្វៀនដាក់ចូលបោវិរិទ្ធដាក់ចូលដាក់ចូលសខើចខែចេញតិចយកកម្លៀតអូគេចាប់ចាប់លេងកែងបានអត់ចាក់គួងម្នាក់មួយតែមិនចាក់គួងទៅមិនចាក់គួងដែរមិនចាក់គួងទៅមិនចាក់គួងមកចាប់នេះជាប់ម្ដងទៀតបងអត់ឃើញលេងកែងដល់បន្ថយឲ្យអត់មើលទៅពេលសាយផាកាត់តែថយកាត់តែតូចបាត់ទៅទាត់មកបាត់ទៅទាត់មកអូម្ដងទៀតឲ្យអត់ម្ដងទៀតឲ្យអត់ចូលកាត់តែគៀយកតិចពីពីសាយផាបោវិរិទ្ធដេប្លាសេមកស្ដាំតិចបាត់ស្ដាំពីពីដេពីសាយផាចំចំចំអូអូសើសើបាត់ស្ដាំទៅវិញអោតផុតតែចូលមកជង្គង់ម្នាក់ចាប់ខ្នាច់គ្នាចាប់ចាក់ជង្គង់ឡើងតែដៃគោកសំមានបែបនេះគឺអាញាកណ្ដាលត្រូវតែបំផៃបលៃមិនទាន់ទេបាទបដៃឯងមិនជគងក៏ប៉ុន្តែពីសាយហ្វាចេះអោតចាប់ទាន់អូជគងឆ្វេងជគងស្ដាំវិញអោបច្រើនតិចនៅចុងទឹក4នេះយោយោលើកជើងស្ដាំលើកជើងឆ្វេងវាយសើកែឆ្វេងគេទៅវិញទេកែងឆ្វេងមកវិញដែររបស់ពីសាយហ្វាតែវាអត់បត់ឆោតចុងក្នុងទេបាទបាត់បត់ឈប់ចំនឹងដល់បែកទៅបងតែវាយត្រូវគួយដៃចូលគៀវាយកែងកែងម្ដងទៀតពីផោបោវិរិទ្ធមិនបកឲ្យមានរបួសស្នាមទេបោវិរិទ្ធនៅតែដើរចូលនៅតែដើរចូលចូលគៀវាយកែងស្ដាប់បិទគប់ជាប់ចាប់ជាប់មកវិញដែរចកងចាក់ចង្គង់វិញអូយយេនីតារកបោវិរិទ្ធនេះបាទគាត់ប្រុងលេអាក្បាច់ពិសេសរបស់គាត់ហ្នឹងគេហៅថាបេះបត់បាទកាលតបេះបត់ឥឡូវតាំងគប់ដើរចូលតាំងគប់ដើរចូលគាត់ឆ្វេងកាត់មួយសិនចូលគៀបៃជង្គង់ភឹកជង្គង់មកវិញដែររួចខ្ញាច់ទៅនឹងជ្រុងសង្វៀនហើយអញ្ញាកណ្ដាលជេចេញក៏លបបដល់វេលាចប់ទឹក4រោងចាំនេះចាំមើលបន្តទៀតបាទអចៃស៊ូមអេចៃជាប្រចាំចៃហើយចៃទៀតដែរបាទទឹកផ្លែឈើ1 2 3ទឹកផ្លែឈើសេវីហើយពេលជាសុខភាពរិតឃីងប៊ីតោះទឹក5ទឹកផ្លែត្រួតអាយយដើមទឹកគាត់មកជើងរស់ពីសាយហ្វាចាប់បានវៃវិញមិនអត់ត្រូវរយៈឆ្វេងរបស់បោវិរិទ្ធចាក់គួងស្នាមអត់ញឹកចាក់វិញចាក់មកវិញដល់ខាងក្រោមចាក់ខាងលើវិញទុកដៃជាប់ហុកទៅអាឆ្វេងម្ដងតែដូចជាអស់ចម្រោហើយបាទអញ្ញាកណ្ដាលបបែកបោះជើងឆ្វេងគាត់ឆ្វេងមកវិញគេចផុតបាត់ស្នាមពេញពីបោវិរិទ្ធញឹកចាក់ជង្គង់វិញបាល់លាក់ជង្គង់បានល្អបាទពេជ្រសាយហ្វាសចវិជិត្របានរាវយ៉ាឆ្វេងបើបាត់បាច់ជើងកណ្ដាលដើមទ្រូងអូម្ដងទៀតឯអត់ទាត់ស្ដាំមកវិញរោគជាប់ទាត់ស្ដាំទៅវិញដែររោគជាប់ដូចគ្នាម្ដងទៀតដល់ឆ្វេងទាត់ឆ្វេងមកមួយនាទីកន្លងផុតទៅលោកអេពូថងបានស្រែកពីក្រោមទៅដើម្បីផ្ដល់ជាការនិច្ចយុទ្ធសាស្ត្រក្នុងការបៃភ្លៀងភ្លៀងបែបនេះបាទព្រោះជាកូនសិស្សរបស់លោកគ្រូអេពូថងស្រាប់បាទបោវិរិទ្ធទាត់ម្នាក់មកជើងបញ្ជ្រុបបច្ច្រាសទៀតបុកកែងស្ដាប់មួយរបស់បោវិរិទ្ធអូពីសាយបានចាប់ចាក់មកវិញតែបោះចាក់ទៅវិញទៅមកចាក់ទៅវិញទៅមកកោងដៃលើសង្វៀនហើយយូយូអលាស់កាត់បានមួយដូចឆ្ងាញ់អាឆ្ងាញ់មែនតើតែបងបាទមើលចូលលោកអេពូថងក៏នៅស្ងៀមដែរគាត់ពុតពេនអេនអនទៅតាមចង្វាក់នៃការវាយរបស់នៅតាពីអូពេលសាយផាថយតែតិចថយតែតិចលូកឆ្វេងទៅទុតមកឆ្វេងមកវិញភឹកបាក់ដៃគាត់ឆ្វេងចាប់យើងបានហើយចាក់កែងឯងអត់រួចទេមានតែចាំអោបលេងជង្គង់ក្រោមបាទឲ្យតែកាច់ម្ដងម្ដងនោះពេលសាយផាកាច់ពួលរបស់បាទពួលប៉ោប្រិទ្ធលើសខុចខ្លួនថយតែតិចទុតស្ដាប់ចាប់បាត់
ដល់ម្ដេចទាត់បញ្ជាវិញតោកាច់ស្រាប់អូយអត់បែកទេបាទក៏ប៉ុន្តែបើពុបបើពុបនឹងគួយព្រឺសបល់ទៅចង់បោហៅពោះបាទដកថយតែញ៉ាកណ្ដាលជើងមកទាត់បញ្ជាផឹករោគជប់គាត់បញ្ជាគុំទៅវិញចាប់អោបកញ្ញែងចាក់ជង្គង់ដល់សុបិតកាងថៃបាទសុបិតកាងថៃណែក្លាំងនោះមិននឹងគ្នាគ្នាបើគាត់នៅក៏អែនអនទៅតាមចង្វាក់វាយរបស់អ្នកទាំងពីរដែរអត់ដើរចូលកេងឆ្វេងអូយបាទយកបានតែយកអត់បែកបាទបាក់បានបាក់បានតែមិនបានបាក់បែកទេអនៅគៀកទៅនឹងដំងឈោវាយទៅនឹងមកបាច់តើច្រើនច្លោជើងបែកដៃចាក់ជង្គង់កែងបាត់កាត់វិញជង្គង់ទៅវិញជង្គង់មកវិញដែរកាច់តែកែនោះកែងស្នាមមួយភឹកកែងស្នាមមួយភឹកបាទប៉ុន្តែពេលសៃវ៉ាក៏ចោលមិនទៅអញ្ញាកណ្ដាលកំពុងកខ្វក់ឲ្យកំឲ្យថែមនៅលំងទុតមកជើងម៉ាំងបើខុកពីបោព្រឹតទៅលើពេលសៃវ៉ាវិនាទីចុងក្រោយពេលសៃវ៉ាវាយដោះខ្លួនទេបាទបោព្រឹតជាក់ឆ្វេងរក្សាចម្ងាយចោលបាយទឹក5បាទបាទក៏ពីឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញពេញ5ទឹកគណៈកម្មការចៅក្រមបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយសំលេងឯកច័ន្ទជ័យជំនះបានទៅលើកីឡាករបង្កក្រហមបាទភៀរ៉ាបាទទស្សនា